សូមកុំភ្លេចចុច Subscribe, Share, Like និង Comment ដើម្បីទទួលបានវីដេអូថ្មីៗស្ដីពីចំណេះដឹងផ្សេងផ្សេង Don't forget to subscribe, share, like and comment to get more videos on different topics សំណួរដោយមិនដេចដែលហៅថាប្រិឈើសហគមន៍ចម្លើយដែលហៅថាប្រិឈើសហគមន៍គឺជាប្រិឈើដែលដាំរួមគ្នានៅតំបន់ណាមួយដូចជានៅក្នុងភូមិឃុំខេត្តរាជធានីជាដើមដែលជាការរួមគ្នាដាំដើមឈើឡើងវិញព្រោះប្រិឈើមានសារៈសំខាន់ខ្លាំងណាស់ពិសេសវាជាផ្នែកមួយនៃការអភិវឌ្ឍសេដ្ឋកិច្ចនិងអភិវឌ្ឍជនបទដូចនេះយើងត្រូវរួមគ្នាដាំដើមឈើឡើងវិញជួយថែរក្សានិងអភិរក្សសំណួរតើអត្តសញ្ញាណជាតិបានផ្ដល់សារៈប្រយោជន៍អ្វីខ្លះដល់ជាតិសាសនានីមួយៗចំឡើយអត្តសញ្ញាណជាតិមានសារៈសំខាន់ខ្លាំងណាស់ដូចជាបង្ហាញនៅលក្ខណៈពិតៗដាច់ដោយឡែករបស់ជាតិសាសន៍នីមួយៗបង្ហាញពីតម្លៃនៃអរិយធម៌ជាតិបង្ហាញឲ្យខ្មែរយល់ដឹងនិងស៊ីជម្រៅពីប្រលឹងជាតិធ្វើឲ្យស្គាល់ពីអត្តចរិតខ្មែរពិតៗនិងឲ្យដឹងអំពីប្រវត្តិសាស្ត្ររបស់ខ្លួនសំណួរនៅលើពិភពលោកតែងតែមានបាតុភូតមួយកើតឡើងគឺការភៀសខ្លួនតាមមូលហេតុអ្វីខ្លះដែលនាំឲ្យមានការភៀសខ្លួននេះចំឡើយមូលហេតុដែលនាំឲ្យមានការភៀសខ្លួនគឺកត្តាផ្ទាល់ខ្លួនភាពចង់ដឹងចង់ស្គាល់ចង់សាកល្បងរស់នៅកន្លែងថ្មីស្វែងរកកន្លែងសុខស្រួលប្រចាំជីវិតខ្លួនកត្តាសេដ្ឋកិច្ចគ្រួសារក្រីក្រលំបាកបង្ខំចិត្តស្វែងរកការងារធ្វើបដូរកន្លែងការងារភាពគ្មានការងារធ្វើបាត់បង់ប្រាក់ចំណូលកត្តាសង្គមអសន្តិសុខខ្វះសុវត្ថិភាពចោរឆក់ប្លន់ចាប់ចម្រិតការរើសអើងគ្រួសារផ្លាស់លំនៅអំពើផ្ដាច់ការការរំលោភសិទ្ធិមនុស្សការប្រើអំពើហិង្សារំលោភបំពានលើសាសនាបំបិទសិទ្ធិសេរីភាពផ្សេងៗកត្តាវប្បធម៌បន្តការសិក្សាការរៀបអភិបាលផ្លាស់លំនៅទៅតាមគ្នាកត្តានយោបាយសង្គ្រាមវិបត្តិនយោបាយឬភាពចលាចលខាងនយោបាយអំពើប្រល័យពូជសាសន៍កត្តាធម្មជាតិការបំផ្លិចបំផ្លាញបរិស្ថានគ្រោះធម្មជាតិទុរភិក្សភាពអត់ឃ្លាននិងភាពក្រីក្រសំណួរដើម្បីទទួលបានការអនុម័តច្បាប់មួយនឹងអាចយកទៅប្រើប្រាស់ជាផ្លូវការបានតើត្រូវឆ្លងកាត់តាមរយៈស្ថាប័នណាខ្លះចម្លើយគឺត្រូវឆ្លងកាត់នីតិប្រតិបត្តិដែលជាអ្នករៀបចំពង្រៀងច្បាប់លើកឡើងដោយរដ្ឋមន្ត្រីជាសមីក្រសួងនិងបញ្ជូនទៅរដ្ឋមន្ត្រីដែលមានការពាក់ព័ន្ធក្នុងការអនុវត្តពិភាក្សាលើពង្រៀងច្បាប់នោះក្នុងកិច្ចប្រជុំអន្តរក្រសួងឬជាមួយក្រសួងពាក់ព័ន្ធសិក្សាពង្រៀងច្បាប់នោះដោយអគ្គលេខាធិការនាយរដ្ឋាភិបាលដើម្បីធានាថាច្បាប់ដែលបានស្នើឡើងនោះត្រឹមត្រូវស្របតាមច្បាប់រដ្ឋធម្មនុញ្ញហើយឬនៅពិនិត្យនិងអនុម័តពង្រៀងច្បាប់នោះដោយគណៈរដ្ឋមន្ត្រីដាក់ពង្រៀងច្បាប់នោះជូនរដ្ឋសភាជាតិបន្ទាប់មកទៀតគឺត្រូវឆ្លងកាត់ស្ថាប័ននីតិបញ្ញត្តិដែលជារដ្ឋសភានិងព្រឹទ្ធសភាគណៈកម្មាធិការអចិន្ត្រៃយ៍ត្រូវបញ្ជូនច្បាប់នេះទៅគណៈកម្មាធិការឯកទេសដែលពាក់ព័ន្ធដើម្បីពិនិត្យនិងអនុម័តច្បាប់នេះក្នុងសម័យប្រជុំសភាពេញអង្គនៃរដ្ឋសភាបញ្ជូនច្បាប់នេះទៅព្រឹទ្ធសភាដើម្បីពិនិត្យនិងអនុម័តជូនក្រុមប្រឹក្សាធម្មនុញ្ញពិនិត្យនិងអនុម័តចុងក្រោយនិងស្ថាប័នចុងក្រោយនោះគឺជាស្ថាប័នព្រះមហាក្សត្រព្រះមហាក្សត្រនឹងឡាយព្រះហស្តចុះព្រះរាជក្រមប្រកាសប្រើច្បាប់ចូលជាធរមានសំណួរចូលរៀបរាប់សិទ្ធិជាមូលដ្ឋានរបស់កុមារចម្លើយសិទ្ធិជាមូលដ្ឋានរបស់កុមារធំៗមានចំនួន4ទី1សិទ្ធិរស់រានមានជីវិតទី2សិទ្ធិក្នុងការអភិវឌ្ឍទី3សិទ្ធិទទួលការការពារនិងទី4សិទ្ធិក្នុងការចូលរួមសំណួរក្នុងប្រព័ន្ធតុលាការកម្ពុជាបច្ចុប្បន្នតើមានសាលាជំរះក្តីចំនួនប៉ុន្មានចូលរៀបរាប់ចម្លើយគឺមានសាលាជំរំជំរះក្តីចំនួន3ថ្នាក់ដែលរួមមានទី1តុលាការខេត្តរាជធានីឬសាលាដំបូងនិងតុលាការយោធាទី2សាលាឧទ្ធរ
និងទី3តុលាការកំពូលសំណួរតើទស្សនវិជ្ជានៃច្បាប់បានជួយមនុស្សដែលរស់នៅក្នុងសង្គមដូចម្តេចខ្លះចម្លើយទស្សនវិជ្ជានៃច្បាប់បានជួយមនុស្សដែលរស់នៅក្នុងសង្គមដូចជាកផ្ដល់សិទ្ធិសេរីភាពដែលមានច្បាប់ការពារជនទន់ខ្សោយច្បាប់ជួយឲ្យមនុស្សមានសិទ្ធិស្មើគ្នាចំពោះច្បាប់ការពារនិងផ្ដល់សេរីភាពដល់បុគ្គលម្នាក់ម្នាក់ច្បាប់ជួយឲ្យមនុស្សមានទំនាក់ទំនងរវាងមនុស្សជាមួយនឹងមនុស្សដោយសន្តិវិធីខការរក្សាសណ្ដាប់ធ្នាប់គឺច្បាប់រក្សាបាននូវសន្តិសុខសុវត្ថិភាពដល់មនុស្សនៅក្នុងសង្គមធ្វើឲ្យមានរបៀបរៀបរយល្អនៅក្នុងសង្គមជៀសវាងជម្លោះដោយដោះស្រាយដោយសន្តិវិធីច្បាប់ជួយរកយុត្តិធម៌ឲ្យជនរងគ្រោះឬស្ទួយយុត្តិធម៌សង្គមជួយសម្រួលឲ្យមានការចូលរួមពីប្រជាជនច្បាប់ជួយឲ្យមនុស្សចូលរួមអនុវត្តឲ្យមានស្ថិរភាពសង្គមកប្រសាអំណាចគឺច្បាប់ជួយឲ្យមនុស្សមានភាពរីកចម្រើនច្បាប់ជួយកំណត់អ្នកដឹកនាំអំណាចឲ្យមានសិលធម៌កំណត់ព្រំដែនអំណាចនិងអំពើរបស់អ្នកដឹកនាំនិងសម្រួលຂະຫນາດតម្លៃសិលធម៌មិនឲ្យអ្នកដឹកនាំធ្វើអ្វីតាមចិត្តច្បាប់គឺជាអ្នកកំណត់អ្នកដឹកនាំកុំឲ្យរំលោភអំណាចគ្នា